AI enhancer គឺជាប្រដាប់មួយរបស់ Chaos Lab ដែល integrate នៅក្នុង 3D rendering ហើយគោលដៅសំខាន់របស់វាគឺ enhance ទៅលើ geometry ជាពិសេសគឺ people ហើយនិង vegetation ដោយសារតែ element ពីរនេះវាមានលក្ខណៈរបស់វាមួយគឺ high typology យើងអាចធ្វើ geometry របស់វាឲ្យមានលក្ខណៈ detail ខ្លាំងទេគឺវា affect ជាមួយនឹង 3D rendering នៅក្នុងជំនាន់ក្រោយនេះគឺយើងអាច render resolution របស់វារហូតដល់ Ultra HD កាលពី release មកដំបូងយើងអាចប្រើវាត្រឹម 2K ថងចំណុចនេះគឺជា idea មួយសម្រាប់យើងបានន័យថាយើងកុំ strict ជាមួយនឹង AI ខ្លាំងពេកយើង understand ពី workflow របស់វាដូចខ្ញុំបញ្ជាក់មុនហ្នឹងជាទូទៅយើងប្រើវាដើម្បី enhance ទៅលើ people ហើយនិង vegetation ដោយសារតែការ update វាមួយជំនាន់ទៅមួយជំនាន់អាចនឹងមានការប្រែប្រួលហើយ interface របស់វាក៏អាចមានការ update ដែរដូចជំនាន់នេះគឺវាមានការប្រែប្រួលខុសទាំងស្រុងធៀបទៅនឹងជំនាន់ទី1របស់ AI យើង click នៅលើ icon មួយនេះ AI enhancer landscape នឹងធ្វើការ rendering រូបស្លឹកនេះហើយនឹងអាចឲ្យយើង upload ចូលទៅក្នុង Chaos Cloud បើ release នៅក្នុង version ដំបូងពេលដែល click នៅលើហ្នឹង render ហើយគឺវា enhance នៅក្នុង SketchUp ហ្នឹងអញ្ចឹងយើងអាចធ្វើអីបានទេជំនាន់នេះយើង upload ចូលទៅក្នុង cloud ហើយយើងអាចបន្តការងាររបស់យើងនៅក្នុង Enscape បានតទៅពី render ហើយគឺវាលុបផ្ទាំងនេះមកយើងអាច rename ឲ្យវាបានហើយយើងអាច create folder យើង select folder ហ្នឹងហើយ upload and enhance ឬក៏យើង click upload ទៅហើយយើងអាចចូលទៅក្នុង cloud enhance តាមក្រោយបានការ upload ជាទូទៅខ្ញុំឃើញថាមានលក្ខណៈលឿនយើងអាចចូល direct ទៅក្នុង website KL Cloud ហើយស្វែងរក file ហ្នឹងឬក៏យើង click នៅលើ view in cloud គឺវានឹងបើក location របស់ file ដែលយើង upload ចូលមុនហ្នឹងចឹងពេល upload ចូលមកយើងឃើញវាបែបនេះ version 1នេះគឺ original version preparing ចឹង click នៅលើ edit យើងនឹងឃើញមាន option AI enhancer ជាមួយនឹង AI upscaler នៅក្នុងនេះយើងអាចប្រើបានពីរ enhance ជាមួយនឹង upscale នៅក្នុង upscale យើងអាច upscale 2 ដងឬក៏4 ដងយើងចូលទៅក្នុង AI enhance លក្ខខណ្ឌនេះគឺវាបាន update ទៅជា advanced AI គឺយើងអាច enhance part by part បានពេលដែលយើងចូលមកគឺវានឹង analyze អញ្ចឹងវាស្គាល់ element ហើយនឹងផ្ទៃ surface ធំមួយរយៈនេះខ្ញុំឃើញថាការចូលមកក្នុងហ្នឹងគឺវាមានលក្ខណៈ slow បន្តិចប្រហែលជា version ក្រោយវានឹង fit កន្លែងហ្នឹង base layer គឺ original យើងអាច enhance how image ឬក៏យើង enhance តាម part របស់វាដូចករណីនេះឃើញវាស្គាល់កន្លែង vegetation នេះវាស្គាល់ផ្ទៃ surface នេះស្គាល់កន្លែងនេះតែ element នៅខាងក្រោយនេះវាអត់ស្គាល់បានន័យថា data របស់វាដែលវាយកមក analyze គឺអត់ទាន់សូវគ្រប់គ្រាន់មកនេះដល់ like បើសិនជាយើង render ចេញពី V-Ray ឬក៏ Corona data របស់វាគឺ clear ជាងយើង select នៅលើ people យើងមាន option creativity low medium high អញ្ចឹងយើងអាចតេស្តមើលបានជាមួយនឹង option របស់វា age group child adult gender option មួយចំនួនទៀត facial expression hair color អញ្ចឹងលក្ខខណ្ឌនេះ keep default របស់វាទាំងអស់ប្រើ medium ដល់ជាមួយនឹង female
ហើយយើងក៏អាច enhance element បន្ថែមព្រលឹងទៀតបានដែរខ្ញុំប្រើជាលក្ខណៈ medium ពាក់កណ្ដាលដើម្បីឲ្យវា keep original របស់វានៅក្នុងនឹងខ្លះហើយវាអាចនឹងដូរភាគច្រើនយើងឃើញបែបនេះបើន័យថាវាកំពុងតែ process ហើយយើងឃើញលើនេះជា layer original enhance ហើយចំ quality របស់វាគឺ better យើងអាច enhance ម្ដងទៀតដឹកនៅលើ create new ខ្ញុំអាចឲ្យ creativity របស់វាឡើង high ដល់ female ហើយ select facial expression select option smiling enhance ហើយបើយើងមើលមកលើជាមួយ citation នេះវិញ quality របស់វាក៏ល្អដែរoriginal យើងឃើញភាព detail របស់វាគឺមានលក្ខណៈរាងស្ទើរតែនៅពេលដែលយើង enhance detail របស់វាគឺ better ជាងមុនហើយយើង click មកមើលនេះវិញឃើញថាវាមានបញ្ហា error ចឹងយើងបែកទៅ option ដើមវិញហើយយើង click ថា save as new version ពេលដែលយើង save ហើយគឺវាមានលក្ខណៈ slow យើងមើលអត់ទាន់ឃើញយើងអាចចេញមកវិញយើងនឹងឃើញ version ទី2នៅកន្លែងនេះហើយយើងអាច compare បានពេលដែលយើងអូខេហើយនៅលើ version ហ្នឹងយើង click save នៅលើនេះដើម្បីបានរូបភាពរបស់យើង